ដែលបានរៀបចំការប្រកួតបាគូប្រដាល់ដណ្ដើមជើងឯកខ្សែក្រវ៉ាត់នៃការប្រកួតវិលជុំលើកទី3ដើម្បីសន្សំពិន្ទុមករៀងកីឡាករបង្គោលក្រហមវេងសុភ័ក្របាគឺជាកីឡាករមកពីក្លឹបកងពលតូចតបពិសេសឆាត់យងប្រាំពួនរយដប់មួយកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវគឺកូឡាប់ដាំ បាទកូឡាប់ដាំនេះបាទដោយបានជម្រាបជូនអញ្ចឹងបាទពីប្រកួតគឺគេឈ្នះបានមួយចាញ់មួយគេមានបួនពិន្ទុនៅក្នុងដៃក្នុងចំណោមការប្រកួតទាំងអស់បាទឃើញថាលំលេងមានពិន្ទុនាំមកគេដោយពីប្រកួតឈ្នះចូលគ្នាទាំងពីរប្រកួតបាទក្នុងចំណោមកីឡាករថៃ4រូបហើយបន្ទាប់មកដេនពិឈិតបាទមានបួនពិន្ទុដែរកូឡាប់ដាំមានបួនពិន្ទុលុកតុនបាទដែលត្រូវធ្វើការប្រកួតគូក្រោយនេះបាទគឺថាប្រកួតបាទឈ្នះមកប្រកួតដោយស្វ័យប្រវត្តិនេះទៀ
ថ្ងៃនេះធ្វើការប្រគួនលក្ខណៈមិត្តភាពបាទអន្តរជាតិជាមួយនឹងកីឡាករកម្ពុជាយើងព្រោះគូប្រកួតដែលត្រូវជួបគ្នាថ្ងៃនេះបាទដុំកៅដាគឺអវត្តមានបាទអញ្ចឹងអមិញមិញអធិស្ឋានដែរបាទដោយស្ដាប់នៅបាទការផ្ដាល់គេហៅថាការផ្ដាល់អសាសឬក៏គេហៅថាការប្រាប់ជំរាបជូនអំពីរបៀបនៃការប្រគួនហ្នឹងគេថាមានលក្ខខណ្ឌហើយក៏ប៉ុន្តែបាទគឺបាននៅតែមានមន្ទិលសង្ស័យដោយសារគណៈកម្មការរៀបចំការប្រគួនអមិញមិញនេះគាត់បាទវិភាសាមកខ្ញុំបាទហ្នឹងស្ដាប់គ្នាអត់ទាន់បាទអញ្ចឹងតាមពិតទៅគឺច្បាប់អ្នកដែលមិនមកធ្វើការប្រគួតគឺស្មើនឹង0បាទន័យថាទទួលបាន0ពិន្ទុមិនមានការលើកលែងគឺអនុគ្រោះទេបាទក្នុងកម្មវិធីនៃការប្រគួតគាត់ឲ្យតែអត់មកគឺស្មើនឹង0អ្នកដែលមកគឺបាន3ពិន្ទុនាំហេរ៉ូខោដែរបាទមិញមិញនេះបាទព្រោះថាស្ដាប់មិនច្បាស់ដូចគ្នាហើយដល់ខ្ញុំបាទដូចជាមានមន្ទិលសង្ស័យក៏ទៅសាកសួរម្ដងទៀតបាទដើម្បីបញ្ជាក់ព័ត៌មានបន្ថែមឲ្យបានច្បាស់សាយជូនបងប្អូននឹងកុំឲ្យបាទមានមន្ទិលសង្ស័យបាទអញ្ចឹងក្នុងច្បាប់នៃការប្រកួតអ្នកដែលអត់មកគឺបាទមិនមានសិទ្ធិសុំច្បាប់ថាអូចាំជួបគ្នាលើក្រោយអីអត់មានទេបាទបើត្រូវប្រកួតថ្ងៃហ្នឹងមិនមកគឺស្មើនឹង0បានតែអវត្តមានស្មើនឹង0អ្នកដែលមកបាទទទួលបាន3ពិន្ទុសម្រាប់គូប្រកួតទី1នេះបាទប្រតិការស្ទាបស្ទង់បច្ចេកទេសគ្នាទៅវិញទៅមកនៅឡើយទេបាទប្រើជើងក៏ស្រាលដែរមួយជើងស្រាំធ្វើឲ្យទី1បាទវេងសុភ័ក្របាទមាន10ដុល្លារនិង5ដុល្លារសហរដ្ឋអាមេរិកផងដែរបាទលីប្លែករសជាដើមនៃស្រាបៀស្តោនបាទទូស្រាទឹកទី2គូប្រដាល់ដណ្ដើមខ្សែក្បាត់នៃការប្រកួតវល់ជុំសន្សំបន្ទុកលើកទី3អាមិញមិញនេះផ្លេចជំរាបជូនបាទវិញសុភ័ក្រនេះគឺថាមាន4បន្ទុកនៅក្នុងដៃបាទក្នុងការការប្រកួត2ប្រកួតបាទចំណែកឯដុំកៅដា3ប្រកួតចាញ់នឹង3ហើយបាទគេថាអស់ហើយហាលអាវហើយអញ្ចឹងថាថ្ងៃនេះអត់បានមកប្រកួតទៀតបាទឃើញថាហាលអាវល្មម3ប្រកួតបរាជ័យបាទទាំង3ប្រកួតមានចាញ់មាន2ប្រកួតឈ្នះ1ចាញ់1មាន4បន្ទុកចំណែកផាន់ក្រន់បាទកំពុងតែមានបន្ទុកនាំមុខគឺ2ប្រកួតឈ្នះទាំង2ប្រកួតអញ្ចឹងសង្ឃឹមថាផាន់ក្រន់លើកនេះអាចនឹងមានឱកាសដណ្ដើមបានមេដាយបាទឬក៏គេហៅថាអាចបើនិយាយពីឱកាសនៃការឈានទៅប្រកួតនៅក្នុងវគ្គបន្តនេះគឺគេមានបាទប្រៀបជាងគេហើយបាទ2ប្រកួតឈ្នះជាប់គ្នាទាំង2ប្រកួតលោកឆ្វេងសវ៉ាផុតសវ៉ាផុតបោះជង្គង់ស្រាំចូលអោបឲ្យគៀគ្នាជង្គង់ស្រាំស្រាំសងបាទអរគុណណាស់ដល់មីងម៉ាប់ជាពិសេសបាទកំពុងតែទស្សនាដែរបាទអ្នកមីងមិនដែលខានទេហើយអរគុណចំពោះអ្នកម្ដាយបាទក៏ដូចគ្នាដែរឃើញថាតាមដានទស្សនាមិនដែលខានមួយពេលណាបាទហើយពុកម៉ែបងប្អូននោះក៏ដូចគ្នាដែរចាប់កាច់បែងជើងហើយឆ្វេងវិញស្ដាំនោះចូលឆាក់ថែមទៀត
មកហើយមួយជើងឆ្វេងរៀបជាប់ជង្គង់ស្ដាំប៉ែជើងក្រោមជង្គង់ឆ្វេងកូឡាប់ដាំរុញធ្វើឲ្យវិញសុភ័ក្របាទគ្រប់ទៅនឹងតា2កូឡាប់ដាំទុតក្រោមទុតឆ្វេងថែមួយជើងទៀតកែងរបស់វិញសុភ័ក្រទៀងមកកូឡាប់ដាំបោះជង្គង់ឆ្វេងមួយជង្គង់បុកទៅលើធុងទឹករបស់ឡាកោវិញសុភ័ក្រកែងនេះបត់ភ្នឹកអូយល្អមែនមែនមកកែងសម្រាប់កឡាកោរបស់កឡាកោវិញសុភ័ក្រកែងឆ្វេងមកកែងទៀតវាយបដូរមកលើកឡាប់ដាំកឡាប់ដាំកំពុងតែរកកាំងការប្រើកែងវិញក៏បានប្រើមិនបានពុកជង្គង់ហើយក៏រុញមកបញ្ជូនបន្ថែមគេហៅថារុញទឹកបដ ாய் ទូសំទោសមករុញទូបដ ாய் ទឹកអធិស្ស្រ័យបាទរកកំហុសឆ្គងកាត់ឡើងដោយអចេតនាការធ្វើធម្មតាកាយស្ដាំអូយប៉ះចការកើមអប់មាត់មកកម្លេបាទជង្គង់សងមកវិញជង្គង់ឆ្វេងរបស់កូឡាប់ដាំកូឡាប់ដាំទាញកាច់វិញទភៈនៅមិនទាន់មានការដល់ទេកូឡាប់ដាំពុកជង្គង់ឆ្វេងមកជង្គង់ទៀតចាប់ទឹកទីបកិច្ចពីញាក់ញ័រហ្នឹងរាចូលដល់ការប្រកួតដល់កក្រើកតែម្ដងមួយទីលូកស្ដាំអង្គរក្រោមវិញសុភ័ក្រកីឡាករមកពីក្លឹបកងពលតូចតពិសេសឆាត់យូង911កូឡាប់ដាំអាកឡាកោថៃគាត់ធ្វើស្មងហែមខើគាត់ធ្វើមួយជើងសងវិញណែគាត់ក្រោមកັບចានមួយជើងទៀតបើដែរឃើញថាវិញសុភ័ក្រយកដៃទប់បាំងការពារកកបានលុកស្រាំបានបណ្ដៃវិញហើយនឹងខ្ញុំកាច់ផ្ទាស់រៀងខ្លួនជង្គង់ប៉ែជើងតែមួយរួចបាទជង្គង់អត់កើតមានប៉ែជើងបោះជង្គង់ស្ដាំចូលបុកឆ្វេងសងទៅវិញជង្គង់ស្ដាំឆ្វេងរបស់អាយ៉ាបន្លប់ដាំកាច់វិញសុភ័ក្រនេះប្រះកិច្ចខ្លាចកន្លប់ដាំកັບចានពីក្រោយបាទមិញមិញនេះអូយកែងណែបឹកបឹកបាប៉ះកញ្ចឹងកអើកាលទួបគ្រប់បាទទាំងគួយស្គៀមកញ្ចឹងកជង្គង់បានញុកមកហើយឥឡូវនេះមានសម្លេងគ្រប់ត្រពីសំណាក់បងប្អូនពុកម៉ែមីមីងបាទហើយជួយចូលរួមទស្សនាផ្ទាល់បាទលើកទៅចិត្តចំពោះកីឡាករវិញសុភ័ក្រក៏ដូចជាកីឡាករថៃគូឡាប់ដាំជង្គង់ឆ្វេងស្ដាំវេទភៈកូឡាប់ដាំពុកឆ្វេងឆ្វេងសងវិញឆ្វេងរបស់កូឡាប់ដាំទៀតចាប់កាច់ទាញក្បាលចុះក្រោមអូទាញគេមិនទៅទៅខ្លួនហើយអត់អីទេមកញញឹមពពាយដាក់វេទភៈកូឡាប់ដាំភៈលូកឆ្វេងហើយគុំមកល្អណាកណ្ដាប់ដៃមកស្ដាំត្រៀមទាំងអន្តរាគមន៍ថាតែញែកផ្លូវដើរមុនមកជង្គង់ស្ដាំពុកឆ្វេងម្នាក់មកជង្គង់តែរបស់វេទភៈជង្គង់ឆ្វេងរបស់កូឡាប់ដាំស្ដាំរបស់កូវុវិលកូយយសងវិញបាទតើហើយមិនដឹងណានអីទេបាទរងវិញសុភ័ក្រវងសុភ័ក្រហ្នឹងបាទដល់ចូលតែម្ដងកូឡាប់ដាំវិញសុភ័ក្រប្រះគិចមួយទឹកឆ្វេងថែមទៀតឆ្វេងមកយើងទៀតហើយមកកែកបត់ចូលហើយឆ្វេងជង្គង់បែងជើងក្រោមវិញសុភ័ក្រកូឡាប់ដាំបាទជង្គង់ក្រោយក៏ប្រែឡើងអត់កើតបាទឡើងមកប៉ះទល់ជើងឆ្វេងរបស់វិញសុភ័ក្រភ័ក្រលូកចំងាយយ៉ាងម៉េចដល់ជើងបាទបែកជើងក្រោមទៀតហើយចាប់កាច់រៀងខ្លួនចែកគ្នាពេញខ្លួនដូចគ្នាទេបាទអ្នកទាំងពីរនេះជើងឆ្វេងរបស់កូឡាប់ដាំទី3នៃការជួបគ្នាក្នុងការប្រកួតវិលជុំសន្សំបន្ទុកប្រដាល់គុណខ្មែរលក្ខណៈអន្តរជាតិនាមខ្សែក្បាត់ស្រាបៀបាលី Black ជង្គង់ឆ្វេងកូឡាប់ដាំត្រៀមជង្គង់ឆ្វេងថែមជង្គង់ឆ្វេងថែមទៀតបោះស្ដាំមកជង្គង់សងវិញចប់ទឹកទី3សារទឹកប្រាក់ 50,000 ដុល្លារសហរដ្ឋអាមេរិកនិងប្រាក់បាទច្រើនទៀតដូចជា 1,000 ដុល្លារ 10 ដុល្លារនិង 5 ដុល្លារសហរដ្ឋអាមេរិកបាលី Black រសជាតិដើមនៃស្រាបៀស្តោតពិសារដោយការទទួលខុសត្រូវអាទស្សនាទឹកទី4បាទចំនួនវិលជុំសន្សំបន្ទុកបាទបន្តទៀតអាប៉ះប៉ះចូលតំបន់ហាមឃាត់ហើយដឹងខ្លួនខុសបាទសុំទោសយ៉ាងលឿនតែម្ដងមកក្លាប់ដាំបាទឥឡូវនេះទស្សនាការប្រគួតបន្តទៀតបន្តការប្រគួតតិចតួចបាទមិនថ្មីគាត់ឆ្វេងមួយជើងប៉ះដើមទ្រូងធាក់ថែមមកលើក្លាប់ដាំកូឡាប់ដាំទាត់ក្រោម2ជើងបាទកណ្ដាលក្រោមមួយជើងពាក់កណ្ដាលខ្លួនមួយជើងហើយក៏ជង្គង់សងបានមួយជង្គង់វិញ
chung cùng chuyên cô lạp đắm hãy sẽ đám chuyên xong về cho phép nhớ sẽ đám lực chương tốt lên đông tâm đón về sẽ đám chuyên sắp lại trong ngào thẻ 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 tiết về cho phép hộp chung cùng chuyên nhớ lạp đắm đầy tù hợp hay hạt bán đấy nè chung cùng chung cùng chuyên nhớ cách ngay à ở đây đây mà lụa nhang đã mà còn vừa ra cung bàn toàn phê về lía việc màu ai đôi chân được trường tu đâm nó chắp cách tiết lụa nhang đã mà bay lòng mình thon và chia nhang đã năm mà đây trôi mà lượm tinh bốc vào về thì vẽ chắp bay trường cho cung rập bao cái là co của lập đâm miền đồng ca hái đinh ta mới rồi chắp trúc và trúc và cay như đấy nắng mà bông chụp cái rồi nắng có bao luôn nha cái đá mà cái thà mình mưa đồng nê chế à thôi nhà mình xuống nhé không bay plate hoặc miền tục dù cùng chung cùng thay em điên của lạp nam chung cùng chơi bốc sâm song tay này được to cay bị chung ngay chỗ đó đi anh trâm tờ ru tích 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 mà lư bây giờ phải tại mà đâu cay bay chưa ăn bay mà chập cay màu hơi tuột chuyền chất thèm mục lục chuyền mà này cho mà bỏ một trong công đám tục chuyền mùi song chuyền mà trong công tiết của lạp đám quay sẽ đám cây song cho công trong công chuyền tục sẽ đám song trong công chuyền của lạp đám cung lạp đâm mà chú cung mà chú không lo mà rùa đấy mà tu mưa tới đôi chị bà đông mà xong thì có ai thà thà chanh bình chiếu của thà ba nãy mà cây bà đông mùi tí áo bỏ chú cung chuyên cho à, chập tất tí buồn xong bình tụ và đại dịch tất bạch bọt mình sẽ thấy nơi bóng cư bà hóm lạp đâm cho nó một cô khiêu Grom từ lưu của lạp đâm của lạp đâm mình sốc chất tế mà bỏ chú cung thuê mà chú cung song với tốt sạm thaym bẹt lúc sạm cho bóp bọt chú cung thuê như thế bó cô lạp đâm thaym chú cung sạm hay sạm tiết bẹt có bóng đồng chí chung kriếp cơ co chú đấy nó được tỏa riêng luôn chú cung lược tùl เวนสเพะสเพะกับจานมาเจอซองเวนตรงมาละห้อยตีมุกหรือเปล่าก็หลับดำตรวจเวนเยอะเอียงเมาจุกงสนามบกเวนซองเวนเยอะไอ้โจงเอาจุกงสนามบกสนามซอง cùng công tiết quên sạm nó bình tây bục đáp cách bao có đua mà có bao cái thá đua mà cho mua cho mà là có lập đắm lấy bà ôm ô dụ vây bàn tù sản nơi cao bà quân đi mà hãy bàn sạp nơi ca thuê tha thiết bay cái đôi chân ca pram cha đó phôn phôn và sống hơi chưa chăng ai bị kêu nghiến hay và dừng nom kia hát cái la làm bay sọc phiếp chỉ phải say nắng bà cái dừng hát ở chỗ đất đó bàn khai cho chưa cái la co chấm đôi chết dừng miền sứt là không ca châu rum bất tịch ca cái la si game cho năm tỷ phôn và phải bay và đại cam bự chưa dừng cả tuôn vơi chưa mà chặt tè đại chỉ ca phục quân cái la si game lúc tì sang sắp đi này ôi cái bọt trôi và cung kiếm khẳng sát đâm là có lập đâm nó đã bình bất tâm mà đó cung chuyên có lập đâm chung cung sát đâm bên cho phê ôi cái bật mà mình chụp từ lưu và kiếm và cung kiếm cung sát đâm thêm chuyên đã thêm vui tí áo rinh chung cung nè, nhắm mấy trái ở đây
សម្លេងគ្រប់គ្រងលើកទឹកចិត្តដល់វេងសុភ័ក្រមកច្រើនមែនតើមកបងប្អូនយើងនេះក្រាប់ដៃបាយប្រូកែងទៅជាមួយជួយក្រុមក្រុមសងបោះឆ្វេងមកវិញអូមកល្អចុងក្រោយនេះបាទវេងសុភ័ក្រហើយទៀតអស់ទៅឆ្វេងកែងបីអូមកចប់មាត់ធាក់ថែមទៀតរះបណ្ដោយចូលមកគៀតទេក៏បណ្ដោយក៏ឡាប់តាមនឹងជួយចប់ទឹកទី5មកទៅហើយបន្តិចទៀតមកជ្រាបនៅលទ្ធផល ហើយហោមហោមធៀវបងប្អូនធៀវឯកហោមហោមធៀវនេះលឺសូរតកហោមសោះហើយបាទអញ្ចឹងយើងរងចាំមើលលទ្ធផលទាំងអស់គ្នាព្រោះថាការប្រគួនមានចៅក្រមបាទទីនេះមានជំនាញនៅក្នុងការផ្ដល់ពិន្ទុអញ្ចឹងយើងរងចាំមើលលទ្ធផលនៃការបូកសរុបពិន្ទុពីសំណាក់ចៅក្រមទាំង 5 ស្រាបៀរបាលីប្លេកបាទអេកស្ត្រាស្តោតបាទដែលជាស្រាបៀរតំណាងឲ្យរសជាតិដើមនៃស្រាបៀរស្តោតដែលមានរសជាតិបាទដោះសម្បូរបែបបាទនិងស្រួលពិសាហើយក៏ជួយបង្កើននៅថាមពលបាទដោយប្រើរូបមន្តដើមពីអឺរ៉ុបបាលីប្លេកបានរក្សានៅគុណភាពល្អឥតខ្ចោះនៃរសជាតិដើមនៃប្រភេទស្រាបៀរស្តោតបាទហើយក៏ផ្លេចបាទរង្វាន់បាទនៅកវលកំប៉ុងបាទមាន បាទទឹកប្រាក់រហូតដល់ទៅ 50,000 ដុល្លារបាទជាច្រើនរង្វាន់ហើយមានរង្វាន់ជាទឹកប្រាក់ 1,000 ដុល្លារ 10 ដុល្លារ និង 5 ដុល្លារសហរដ្ឋអាមេរិកផងដែរបាទឥឡូវនេះក្រហមឬខៀវមិនសំខាន់ទេសំខាន់បន្ទុកពីសំណាក់ជាក្រុម បាទអញ្ចឹងសូមអានជូនដោយសារការឈ្នះនេះគេថាមិនឯកច្ឆន្ទបើសិនជាឯកច្ឆន្ទខ្ញុំបានប្រកាសជូនខកក្រហមខៀវអីអញ្ចឹងតែម្ដងក៏ប៉ុន្តែដោយមិនឯកច្ឆន្ទខ្ញុំបានប្រសូមប្រកាសជូនចៅក្រុមទី 1 បាទផ្ដល់ពិន្ទុជូនកីឡាករមង្គលក្រហម97មង្គលខៀវ98បាទចៅក្រុមទី 2 ផ្ដល់ជូនមង្គលក្រហម97 មង្គលខៀវ98បាទចៅក្រុមទី 3 ផ្ដល់ជូនមង្គលក្រហម98 មង្គលខៀវ97 ចៅក្រុមទី 4 ផ្ដល់ជូនបង្គោលក្រហម 98 បង្គោលខៀវ 97 ហើយយើងឃើញថាស្មើគ្នានៅសល់ចៅក្រុម 1 រូបទៀតហើយអញ្ចឹងចៅក្រុមទី 5 ដែលជាចៅក្រុមចុងក្រោយរង់ពិន្ទុជូនបង្គោលខៀវ 98 បង្គោលក្រហម 97 លទ្ធផលគឺខៀវឈ្នះដោយពិន្ទុ Thank you.